សម្រាប់ការដែលទទួលបានប្លង់នេះខ្ញុំអត់មានអស់ថ្លៃសេវាអីទេ បាទពន្ធក៏ត្រូវបានលើកលែងបាទសេវារដ្ឋបាលក៏បានលើកលែងបាទហើយក្រៅពីនោះក៏មានការស្វាគមន៍ការទទួលការផ្ដល់សេវាកម្មយ៉ាងល្អពីមន្ត្រីបាទដែលជាអ្នកសម្របសម្រួលតាំងពីដំណាក់កាលចាប់ផ្ដើមរហូតមកដល់ខ្ញុំទទួលបានប្លង់នេះខ្ញុំគិតថាខ្ញុំមកក្រសួងនេះជាលើកទី2ទៅនឹងហើយបាទហើយម៉ោងពេលគ្រប់ធ្វើការទាំងម៉ោង8ព្រឹកបាទគឺគាត់ចាប់ផ្ដើមធ្វើការគាត់ចាប់ផ្ដើមឲ្យដូចពេលនេះជាក់ស្ដែងម៉ោង8ជាងនេះគឺពួកខ្ញុំបានប្លង់ហើយបាទអញ្ចឹងខ្ញុំគិតថានេះជារឿងមួយល្អមែនទែនហើយខ្ញុំមិនដែលសង្ឃឹមថាខ្ញុំទទួលបានប្លង់ក្នុងរូបភាពបែបហ្នឹងទេពីព្រោះអ្វីជាក់ស្ដែងផ្ទាល់តែម្ដងគឺខ្ញុំបានត្រៀមកញ្ចប់ថវិកាផ្ទាល់ខ្លួនក្នុងក្រុមគ្រួសារហ្នឹងសម្រាប់ត្រៀមការបង់ពន្ធក្នុងការអីក៏ប៉ុន្តែឆ្លៀតឱកាសដែលប្រជាពលរដ្ឋមានទុក្ខលំបាករាជរដ្ឋាភិបាលបាទក៏ដូចជាក្រសួងបានជួយសម្របសម្រួលធ្វើម៉េចឲ្យពួកខ្ញុំបានប្លង់ដោយមិនមានការចំណាយអ្វីទាំងអស់បាទជាតិពេលហ្នឹងខ្ញុំក៏ចង់សូមអរគុណទៅដល់រាជរដ្ឋាភិបាលបាទជាពិសេសសម្ដេចនាយករដ្ឋមន្ត្រីក៏ដូចជាឯកឧត្តមរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មដែលបានសម្របសម្រួលក្នុងការផ្ដល់ជាការលើកលែងពន្ធប្រថាប់ត្រាក៏ដូចជាសេវាចំណាយរដ្ឋបាលផ្សេងៗដល់ប្រជាពលរដ្ឋដែលបានទិញផ្ទះនៅបុរីលេងនវត្រាហើយមានការរងគ្រោះបាទហើយអញ្ចឹងខ្ញុំសូមអរគុណដល់រាជរដ្ឋាភិបាលក៏ដូចក្រសួងម្ដងទៀតហើយក៏អរគុណដល់បុគ្គលិកនៅក្រសួងដែនដីដែលបានផ្ដល់សេវាកម្មយ៉ាងល្អហើយខ្ញុំគិតថាសម្រាប់ខ្ញុំអារម្មណ៍ទី1ដែលខ្ញុំទទួលសេវារដ្ឋហើយមានការពេញចិត្តខ្លាំងបំផុតមែនទែនបាទអរគុណបាទ។